ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីវិធីធ្វើបង្អែមម្យ៉ាងដែលមានអត្ថប្រយោជន៍ច្រើនមែនទែនដល់ភ្នែករបស់យើងគឺពងមាន់ទឹកស្ករខ្ញីបង្អែមមួយមុខនេះគឺយើងអាចប្រើជាមួយនឹងស្ករសក៏បានដែរក៏ប៉ុន្តែរសជាតិរបស់ស្ករត្នោតគឺឆ្ងាញ់ល្អជាងចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងត្រូវមានពងមាន់ចំពោះពងមាន់បងប្អូនចង់ដាក់ប៉ុន្មានគ្រាប់ក៏បានដែរហើយនេះវិញគឺជាខ្ញីចានេះគឺជាស្ករត្នោតដែលខ្ញុំប្រើចំនួនកន្លះខាប់វាស្មើនឹង70ក្រាមនេះគឺជាគ្រឿងផ្សំផ្សេងទៀតមានដូចជាទឹកនឹងចំនួន500មីលីលីត្រហើយនិងអំបិលចំនួនកន្លះស្លាបព្រាកាហ្វេចាឥឡូវនេះគឺយើងនាំគ្នាមកធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកខ្ញីរបស់យើងនឹងមកចិតសម្បកចេញឲ្យស្អាតសិនហើយចំពោះបរិមាណរបស់ខ្ញីគឺបងប្អូនប្រើចំនួន2មើមតូចៗទៅបានហើយចំពោះទឹកកន្លះលីត្រនឹងនៅពេលដែលយើងចិតសម្បកវារួចរាល់ហើយគឺយើងត្រូវយកវាមកលាងទឹកឲ្យស្អាតម្ដងទៀតបន្ទាប់មកទៀតគឺយើងត្រូវយកខ្ញីនោះមកហាន់ជាបន្ទះស្ដើងចាឥឡូវនេះខ្ញីផាន់យើងគឺបានហាន់ជាបន្ទះស្ដើងបែបនេះរួចហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានបន្ទាប់មកទៀតគឺយើងត្រូវយកទឹកកន្លះលីត្រហ្នឹងមកដាំឲ្យវាឡើងពុះសិននៅពេលដែលទឹកពុះហើយគឺយើងអាចដាក់ស្ករត្នោតរបស់យើងនឹងចូលទៅចាឥឡូវនេះទឹកស្កររបស់យើងបានពុះម្ដងទៀតហើយអញ្ចឹងគឺយើងអាចចាក់ខ្ញីដែលយើងបានហាន់រួចជាមួយនឹងអំបិលហ្នឹងចូលទៅចាពេលនេះទឹកស្ករជាមួយនឹងខ្ញីនឹងបានពុះម្ដងទៀតហើយអញ្ចឹងគឺយើងអាចត្រៀមពងមាន់ដើម្បីដាក់ចូលទៅបានចំពោះពងមាន់គឺយើងគួរយកតែផ្នែកក្រហមទេចំពោះបង្អែមមួយមុខនេះបងប្អូនអាចគោះពងមាន់យកតែផ្នែកក្រហមរួចហើយដាក់ម្ដងទាំងអស់ក៏បានឬមួយទៀតក៏បងប្អូនរងចាំនៅពេលណាដែលបងប្អូនចង់ញ៉ាំបងប្អូនគ្រាន់តែយកទឹកស្ករហ្នឹងមកកម្ដៅរួចហើយចាំដាក់ពងមាន់ចូលក៏បានដែរចំណែកឯវិធីក្នុងការចម្អិនពងមាន់បងប្អូនចង់ញ៉ាំពងមាន់ឆ្អិនតែម្ដងឬមួយក៏បងប្អូនចង់ញ៉ាំពងមាន់បែបជាប់ភ្នៅក៏បានដូចគ្នាចានៅពេលដែលពងមាន់របស់យើងឆ្អិនទៅតាមចំណូលចិត្តរៀងៗខ្លួនហើយបងប្អូនគ្រាន់តែដួសដាក់ចានលាយជាមួយនឹងទឹកស្ករជាមួយនឹងខ្ញីវាជាការស្រេចហើយបង្អែមមួយមុខនេះបើសិនជាយើងញ៉ាំក្តៅគឺឆ្ងាញ់មែនទែនអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា